ជាបឋមខ្ញុំប្រកាសថាខ្ញុំបាទខមាសនាសូមលំអោនកាយគាត់បាទបង្គំប្រគុណម្ចាស់ព្រះធរានុធរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជាវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកតាលោកយាយមួយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានសម្រាប់អ្នកដែលចូលរួមក្នុងចលនាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអ្វីដែលអ្នកមើលឲ្យឃើញមុនគេបំផុតអំពីចលនារបស់យើងដែលខុសអំពីគណៈបកដតីគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាបណ្ដុំរបស់ជនរងគ្រោះដែលបានបាត់បង់អំណាចនិងសិទ្ធិជាម្ចាស់ហើយប្រមូលផ្ដុំគ្នាបង្កើតជាយន្តការ8ចំណុចក្នុងការកាត់បន្ថយអំណាចរដ្ឋដើម្បីទាមទារយកអំណាចក្នុងការដឹកនាំប្រទេសយកអំណាចជាម្ចាស់មកគ្រប់គ្រងក្នុងដៃរបស់ខ្លួនវិញស្ដាប់ឲ្យតន់អ្វីដែលអ្នកចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យត្រូវមើលឲ្យឃើញថាគណៈបករបស់ខ្លួនដែលខ្លួនកំពុងតែចូលរួមនឹងវាខុសអំពីគណៈបកដតីយ៉ាងម៉េចរឿងធំជាងគេដែលបងប្អូនត្រូវមើលឲ្យឃើញថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាបណ្ដុំរបស់ម្ចាស់ប្រទេសដែលបាត់អំណាចបាត់ភាពជាម្ចាស់ពួកគាត់ប្រមូលផ្ដុំគ្នាមិនសកចិត្តរឿងបាត់ភាពជាម្ចាស់ក្នុងការដឹកនាំប្រទេសប្រមូលផ្ដុំគ្នាឡើងបង្កើតជាគណៈបកបង្កើតជាយន្តការ8ចំណុចក្នុងការកាត់បន្ថយអំណាចរបស់អ្នកដឹកនាំរដ្ឋដើម្បីឲ្យពួកគាត់ក្លាយទៅជាម្ចាស់ប្រទេសក្នុងការដឹកនាំប្រទេសមានសិទ្ធិមានអំណាចទៅលើអ្នកតំណាងរបស់គាត់ជាប្រចាំពួកគាត់មិនសកចិត្តក្នុងការបាត់អំណាចហ្នឹងគាត់ប្រមូលផ្ដុំគ្នាក្នុងការបង្កើតគណៈបកដើម្បីបង្កើតយន្តការ8ចំណុចយកទៅដាក់នៅក្នុងប្រព័ន្ធដឹកនាំរដ្ឋដើម្បីធានាភាពជាម្ចាស់ក្នុងការដឹកនាំប្រទេសជាអចិន្ត្រៃយ៍បងប្អូនត្រូវមើលឲ្យឃើញកន្លែងហ្នឹងតើមើលមិនឃើញកន្លែងហ្នឹងបងប្អូនស្រែកថាអូអគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងចាញ់ហើយចាញ់លបយកអីពួកអ្នកឯងទាំងអស់គ្នាហ្នឹងចាញ់ភ្លឺរីហើយតើមើលមិនឃើញកន្លែងហ្នឹងអត់ដឹងពីណាចាញ់ហ្នឹងស្មានតែសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងដោយគណៈបកដតីទៀតដែរតែសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាបណ្ដុំនៃម្ចាស់ប្រទេសដែលយល់អំពីសិទ្ធិនិងអំណាចក្នុងការគ្រប់គ្រងប្រទេសយល់ពីគ្រោះថ្នាក់នៃអំណាចប្រមូលផ្ដុំពួកគាត់បានចូលរួមគ្នាក្នុងការបង្កើតជាគណៈបកនយោបាយមួយនឹងឡើងរៀបចំជាយន្តការ8ចំណុចដើម្បីយកទៅដាក់នៅក្នុងប្រព័ន្ធដឹកនាំរដ្ឋដើម្បីធានាសិទ្ធិជាម្ចាស់ក្នុងការដឹកនាំប្រទេសសិទ្ធិជាម្ចាស់ក្នុងការត្រួតត្រាអ្នកតំណាងដែលជាសិទ្ធិក្នុងការដឹកនាំប្រទេសឲ្យមានភាពជាអចិន្ត្រៃយ៍ពួកគាត់បាត់បង់សិទ្ធិនិងអំណាចជាម្ចាស់ពួកគាត់អត់ព្រមពួកគាត់ប្រមូលផ្ដុំគ្នាឡើងអ្នកយល់ពីសម្ព័ន្ធត្រង់ចំណុចហ្នឹងបងប្អូនស្ទើរបែកដើមទ្រូងងាត់ជាមួយនឹងប្រជាពលរដ្ឋឬជនរងគ្រោះដតីទៀតតែគាត់អត់យល់គាត់យល់ថាយើងហ្នឹងគណៈបកនយោបាយចង់បានអំណាចដូចតែគេដែរតាមមើលឃើញកន្លែងហ្នឹងអត់មានកម្លាំងចូលជាមួយនឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្មងហើយគេជន់ក្បាលតកូនតចៅរត់ចំនួនទៅតែហ្មងប៉ុន្តែ
ែបើមើលឃើញកន្លែងហ្នឹងបងប្អូនគឺមានកម្លាំងចូលរួមក្នុងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្មងខ្ញុំខំទេសនាមិនអាចជួយអីបងប្អូនបានទេខ្ញុំប្រាប់ឲ្យហើយខ្ញុំគ្រាន់តែជួយជាកំណត់ថាបងប្អូនណាប្រមូលផ្ដុំគ្នាទៅបង្កើតជាគណៈបកនយោបាយឡើងដាក់យន្តការ8ចំណុចចូលទៅក្នុងប្រព័ន្ធដឹកនាំរដ្ឋហើយពេលនោះណាសិទ្ធិនិងអំណាចជាម្ចាស់ត្រូវបានធានាជាអចិន្ត្រៃយ៍ក្នុងដៃប្រជាពលរដ្ឋដែលប្រជាពលរដ្ឋខ្មែរមានការភន់ច្រឡំធំណាស់គាត់យល់ថាប្រជាធិបតេយ្យសិទ្ធិជាម្ចាស់នៅលើប្រទេសហ្នឹងគឺមានតែថ្ងៃបោះឆ្នោតច្រឡំធំណាស់កន្លែងហ្នឹងអ្នកកាន់អំណាចក៏ប្រឡប់កន្លែងហ្នឹងអគណៈបកថ្មីថ្មីកើតមកក៏ប្រឡប់កន្លែងហ្នឹងវាថាសិទ្ធិក្នុងការដឹកនាំប្រទេសហ្នឹងចប់ថ្ងៃបោះឆ្នោតនឹងហ្មងតែពួកយើងច្បាស់ណាស់ថាមិនមែនចឹងទេសិទ្ធិក្នុងការដឹកនាំប្រទេសត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍បងប្អូនយល់កន្លែងនឹងអត់បើអត់យល់ទេចប់ណាឆ្នាំនេះខ្ញុំ53អត់នៅយូរជាមួយបងប្អូនហើយខ្ញុំក៏អត់មានប្រពន្ធមានកូនទេណាបងប្អូនណាមានប្រពន្ធមានកូនណាគេត្រួតក្បាលតាំងពីឪម៉ែវារហូតដល់កូនវាហ្នឹងដោយសាររឿងអីថាដោយសាររឿងភ្លើណាមានដោយសាររឿងអីកុំទៅបន្ទោសគេតែយើងភ្លើគេបើកហើយគេអញ្ជក់ហើយកុំសំបីតែប្រទេសជិតខាងសំបីតែខ្មែរគ្នាឯងហ្នឹងឲ្យតែយើងភ្លើគឺដល់គេបើកគេអញ្ជក់ហើយហើយឯងវាក្តៅកាហើយអានឹងអ្នកបើកនឹងអ្នកបើកនឹងអ្នកអញ្ជក់ចង់ជួយគាត់មកបញ្យលគាត់ឲ្យយល់គាត់តោតំរាយឯងអញ្ចឹងបានខ្ញុំប្រាប់ថាអស់ពីខ្ញុំទៅហ៎បងប្អូនចាំពាក្យខ្ញុំទៅរកអិនទៅរកចប់ហ្មងអត់មានពីណានាំប្រជាពលរដ្ឋធ្វើទៀតទេអញ្ចឹងបានខ្ញុំបងប្អូនកុំឲ្យខ្ញុំវល់សុំទោសក្នុងនាមជាអ្នកជួយដាច់ខាតខ្ញុំអត់វល់ទេខ្ញុំបញ្យលអ្នកឯងឲ្យយល់រួចហើយទៅទាំងអស់គ្នានិយាយស្ដាប់គ្នាបានខ្ញុំមហាសែនគោរពណាគោរពទឹកចិត្តរបស់បងប្អូនណាប៉ិនបើឲ្យខ្ញុំវល់ឃើញមុខបងប្អូនខ្ញុំមានអារម្មណ៍ថាថោកជាងអាចទៅទៀតអញអត់វល់ធ្វើក្តិតអាចអីអញមិនចង់បានអីពីឯងងាប់អត់មានលុះនៅក្រោមសម្ពាធរបស់អ្នកទេនិយាយឲ្យស្រួលបួលមកក្នុងនាមជាជនរងគ្រោះជាអ្នកចូលរួមដើម្បីកសាងប្រទេសទាំងអស់គ្នាខ្ញុំគោរពណាស់បងប្អូនគោរពទឹកចិត្តរបស់បងប្អូនណាស់មិនដែលចេះមើលងាយមនុស្សទេទោះបីបងប្អូនអ្នកស្រែបែកញើសខៀងបងប្អូនខ្ញុំនៅតែអោបស្និទ្ធអញ្ចឹងប៉ុន្តែបើមកក្នុងនាមម្ចាស់ឆ្នោតមិនមែនមកក្នុងនាមម្ចាស់ប្រទេសមកក្នុងនាមម្ចាស់ឆ្នោតបានសិលឹកឆ្នោតមកសិលឹកមកធ្វើអឺចង់សួរខ្ញុំបោះឆ្នោតឲ្យហែងឲ្យអីអញខ្លះទៅផ្ទះវិញទៅមុខអ្នកជួយហ៎មិនមុខអ្នកបោកទេណាស្ដាប់ឲ្យទាន់ណាស្ដាប់មិនទាន់តែចំនួនហ្នឹងដឹងតែលហាមតកូនតចៅចាំពាក្យខ្ញុំអ្នកជួយសំដីអាក្រក់ណាប៉ុន្តែមិនអាក្រក់គ្រប់តែពេលទេណាវាហ
ុងនាមជាអ្នកជួយបងប្អូនមានទឹកចិត្តសប្បុរសណាទៅជួយដបងដៃមិនដែលសំដីអាក្រក់អីទេបើយល់ដោយទឹកចិត្តអាណិតអសូរជាង10ឆ្នាំណាមកដល់ថ្ងៃឥឡូវហ្នឹងនៅតែជេរនៅតែបចោលរាល់ថ្ងៃអាណាទ្រាំបានវាមិនតាក់ទងនឹងរឿងទ្រាំទៅទៀតណាវាតាក់ទងនឹងរឿងទ្រាំដល់កម្រិតណាក៏វាជួយមិនកើតនឹងទ្រាំធ្វើអីបើទ្រាំ10ឆ្នាំទៀតទៅជួយបានជាទ្រាំដែរប៉ិនបើវាបញ្យល់គ្រាអញ្ចឹង10 20ឆ្នាំទៀតក៏វាដល់ងាប់នឹងដែរមើលយូរយូរអត់តម្លៃកើតមកសំគេជន់ក្បាលនឹងស្ដាប់សិនទៅឲ្យដឹងថាគេនិយាយអីចាំដឹងថាខុសហើយទៅចាំមកតវ៉ាអាមិនស្ដាប់សោះរួចហើយមកជេរឯងហេរឿងជេរខ្ញុំវាអត់បញ្ហាទេបងប្អូនបើជេរទៅបានជាទៅជាប្រយោជន៍ដើម្បីខ្លួនឯងប៉ុន្តែវាបានទៅជាប្រយោជន៍អីបើឯងបញ្យល់ចង់ងាប់ចង់រស់ហើយស្ដាប់មិនបាននេះខ្ញុំនិយាយអស់ហើយបងប្អូនភ័យខ្លាចខ្ញុំនឹងឲ្យបងប្អូនគ្រប់ត្រខ្ញុំថាបងប្អូនអើយកុំគិតរឿងគ្រប់ត្រខ្ញុំដូចស្ដាប់សំឡេងមនុស្សងាប់ទៅចាត់ទុកថាខ្ញុំងាប់បាត់ហើយមិនគ្រប់ត្រខ្ញុំទេស្ដាប់ឲ្យតែចេះខ្លួនឯងនឹងទៅហេអញមិនគ្រប់ត្រថាមិនបាច់គ្រប់ត្រទេស្ដាប់ឲ្យតែដឹងថាខ្ញុំនិយាយអីទៅយល់ហើយកើតចំណេះដឹងហើយជួយតែខ្លួនឯងឲ្យបានទៅដូចស្ដាប់សំឡេងអ្នកងាប់ស្ដាប់ទៅរឿងគ្រប់ត្រឬមិនគ្រប់ត្រវាអត់បញ្ហាអីទេខ្ញុំអត់រវល់រឿងបងប្អូនគ្រប់ត្រឬមិនគ្រប់ត្រទេសពថ្ងៃធុញផងឃើញប្រទេសខ្មែរបញ្ហាពេញទឹកពេញដីបងប្អូនមានពេលខ្លះបន់ឲ្យតែអត់ឈ្នះឆ្នោតឆ្លាស់ទៅអាបបាក់ពេញណារឿងសេដ្ឋកិច្ចណារឿងយួនពេញដីណារឿងចិនមកបន្តកតុយគ្នាទៀតអាវិនៅយកទុននោះយកព្រៃយកអីអស់លេងហើយអញស៊ីបាយតែមួយថ្ងៃ3ពេលមើលឃើញការងារសុខខ្មែរធំធេងពេកអញខ្ជិលហ្មងអាស្ដាប់មិនទាន់ទេគេបោកតកូនតចៅបងប្អូនសម័យចិត្តខ្លួនឯងតិចសម័យខ្ញុំនៅតំណាងរាស្ត្រអាយុ38ឯងតំណាងរាស្ត្រប្រពន្ធក៏អត់មានកូនក៏អត់មានណាកំពុងតែពេញថឹងមកទៅណាគេហៅអាយអាដាមប្រាក់ខែជាង2000សម័យតិចអាអិនណាវាព្រមលែងក្អីតំណាងរាស្ត្រហ្នឹងតើទៅសួរអាអិនណាវាព្រមលែងទៅសួរអាអ្នកនយោបាយដាក់អាអិនមួយណាដែលវាព្រមលែងក្អីតំណាងរាស្ត្រហ្នឹងដល់ពេលងាកមកឧបសគ្គវិញឧបសគ្គទី1រដ្ឋាភិបាលធំណាស់ញ៉ៃមិនស្រួលគុកច្បាក់ឆ្លោះជាមួយរដ្ឋាភិបាលទី2ឆ្លោះជាមួយអគណៈបកប្រឆាំងហ្នឹងហ្មងពីព្រោះអគណៈបកប្រឆាំងហ្នឹងពួកអាចឆ្លៀតឱកាសលើការឈឺចាប់របស់ប្រជាពលរដ្ឋប្រជាពលរដ្ឋក៏កំពុងតែឈឺចាប់នឹងការដឹកនាំរបស់រដ្ឋាភិបាលវាប្រមូលក្បាលគ្នាផ្ដុំគ្នាដើម្បីចាំត្រង់ប្រជាពលរដ្ឋដែលរត់ចេញពីរដ្ឋាភិបាលមកចង់ធ្វើធំដែរពួកវាឯងនៅក្នុងគណៈបកនឹងវាដឹងវាឈឺក្បាលជួយប្រាប់អាពុកអលួយនោះម៉ែអាពុកអលួយមានតែរឿងពុកអលួយគណៈបកប្រឆាំងមានរឿងអីអាចពុកអលួយបានមានតែរឿងគឺអាណាចង់ធ្វើតំណាងនេះពួកសកខ្មែរបោះឆ្នោតតាមប្រព័ន្ធសមមាត្រអាណាចង់ធ្វើតំណាងរាស្ត្រតនៅលើនៅក្បាលមជីអញ្ចឹងអាណាចង់នៅក្បាលមជី40000 50000មានតែមួយករណីហ្នឹង
វាស៊ីលុយបានវាស៊ីភ្លាមហ្មងហើយចោះតំនតែមាន100ករណីដោយរដ្ឋាភិបាលទៅសញ្ញ័យខ្វោកបានលុយសញ្ញ័យខ្វោកបានលុយនេះហើយចុះវាមិនស៊ីងាប់ហើយបើវាមានតែករណីនេះវាស៊ីហើយយើងគិតមើលទៅសួរតាកុំថាទៅដល់តំណាងរាជសំបីតមេឃុំហ្នឹងអាគណៈបកប្រឆាំងហ្នឹងអាណាចង់នៅលើ4500ហើយចុះបើវាពុកអាលួយយ៉ាងហ្នឹងនេះវាទៅជំនួសរដ្ឋាភិបាលមិនកើតឯងវាច្បាស់កន្លែងហ្នឹងនឹងមានកន្លែងហ្នឹងសម្រាប់ស៊ីចុះបើមានច្រើនកន្លែងសញ្ញេព្រៃឈើបានសញ្ញេស្អីបានវាមិនពុកលួយងាប់ហើយមានតែមកករណីហ្នឹងហើយប្រជារដ្ឋខ្មែរហ្នឹងស្អប់រដ្ឋាភិបាលពេកចុះហោះដោសិនណាកុំខ្វល់អានោះបានដៃហ្មងឮតែប្រជារដ្ឋខ្មែរគិតចឹងបានដៃហ្មងបោកឯងបោកត្រឡប់បោកត្រឡិនអ្នកអាលាយហ្នឹងឥឡូវអាលាយឆឹងហើយអាលាយធូរណាវាសំខាន់រកកន្លែងចាត់ជាតិឃើញអាងាប់អត់អីអាងាប់បើរកកន្លែងចាត់ជាតិឃើញអត់អីអាងាប់ហើយរកកន្លែងចាត់ជាតិឃើញហ្នឹងថ្ងៃហ្នឹងងាប់រកកន្លែងចាត់ជាតិឃើញអាហ្នឹងដោយសារអីបងប្អូនដោយសារអីបើឲ្យអ្នកគ្រប់គ្រងពួកហ្នឹងនិយាយមើលថាមកពីរដ្ឋាភិបាលខូចចេះខូចចុះបើឲ្យខ្ញុំនិយាយខ្ញុំថាគ្មានអីមកពីប្រភ្លើនោះកាល2013ហ្នឹងចូលធ្វើអីហាចូលធ្វើអីការសម្រេចចិត្តហ្នឹងរបស់ហេរ៉ូរបស់បងប្អូនហ្នឹងចូលទៅចាត់ខ្លាឥឡូវលាយខ្លួនហើយប៉ណ្ណឹងហើយនៅមិនដឹងខ្លួនថាអាមុខហ្នឹងភ្លើចុយសម្រាយភ្លើនំទៅធ្លាក់ជ្រោះមានអីឲ្យលាយជាងហ្នឹងទៀតបងប្អូនហាមានអីឲ្យលាយជាងហ្នឹងទៀតបើងាត់ធ្វើមិនសម្រួលចិត្តវាមិនអីទេគេប្រខាំងមិនឲ្យធ្វើនយោបាយ118អ្នកទៅទៀតអាហ្នឹងឯងរកកន្លែងចាត់ជាតិអត់ឃើញហ៎អលីណាឲ្យអលីលើសនឹងទៅទៀតបងប្អូនហាអលីណាឲ្យអលីលើសនឹងទៅទៀត55កៅអីធ្វើក្តិតអាចអីគេបន្តិចអត់កើតរួចហើយអលីទាំងខ្លួនទៅទៀតនៅប៉ុណ្ណឹងមិនដឹងអាមេវានឹងភ្លើទៀតណាត្រុកត្រុកទៅតាមហាណាជួយឈ្នះបើភ្លើយ៉ាងហ្នឹងហ៎អេអញគ្មានចង់បានសិលឹកឆ្នោតអីពីឯងទេវ៉យអញគ្រាន់តែចង់និយាយទេបើភ្លើពេកអញថាណាបើស្ដាប់គ្នាមិនបានទៅងាប់ទៀតទៅឥឡូវគេបង្កើតអចលនាណាសង្គ្រោះជាតិអញថាទៅចូលគុកឥឡូវនោះហ៊ានទៅសាកមើលទៅគុកទៅជឿមេវាទៅគុកអាមួយនោះនៅក្រៅវិញនោះវាស្រេចអីពីប៉ារីនោះមកឲ្យបង្កើតចលនាចលអីឲ្យជ្រើមជ្រួលតាមវាគុកឥឡូវគុកឯងនៅហ្នឹងរត់រួចនោះវានៅប៉ារីនោះនោះកម្មសុខានោះញ័រពងឲ្យក្នុងគុកគុកមិនគ្រប់ត្រទេមិនគ្រប់ត្រទេមិនគ្រប់កទេគាត់ភ័យគណៈបកប្រជាជនគេហៅអីគេហៅពួកឧទាមក្រៅច្បាប់ហើយសំនឹងស៊ីអារឿងអយុត្តិធម៌មិនអយុត្តិធម៌នឹងរឿងមួយផ្សេងប៉ុន្តែតាមសារក្រមតឡាការសំនឹងស៊ីគាត់ជាតន់ដឹករួចហើយគណៈបកសង្គ្រោះជាតិគេរំលាយរួចហើយរំលាយហើយអសរជននយោបាយ118អ្នកហ្នឹងគេឲ្យធ្វើនយោបាយទេណាហើយឥឡូវកំពុងតែធ្វើចលនានយោបាយហ្នឹងហើយបកគោប្រកាសឲ្យប្រជារដ្ឋចូលរួមហើយទៅចូលហើយចូលហើយអានៅជាមនុស្សហ្នឹងជាប់គុកមកកណោណានៅជាមនុស្សនាំប្រជារដ្ឋជាប់គុកមកកណោឥឡូវទៅជាខ្មោចហ្នឹងមកអំពាវនាវឲ្យឯងជាប់គុកទៀតលងងងឲ្យលងងចុយតម្រាយលងងយ៉ាងនេះ
វាប្រមូលគ្នាទៅធ្វើច្បាប់ធ្វើប្រព័ន្ធរួចហើយដឹកនាំប្រទេសដល់ខ្លួនឯងទៅកុំយកអាប្រព័ន្ធដឹកនាំប្រទេសដោយតកុងឡានអញ្ចឹងតកុងឡានណាវាស្នាអ្នកជិះមកត្រង់នោះនៅលើតាតកុងមួយនោះទេនឹងរដ្ឋាភិបាលសពថ្ងៃរដ្ឋាភិបាលជាម៉ែជាឪដោយតកុងឡានអញ្ចឹងហើយយើងអាមកត្រង់ក្រោយនោះផ្ញើវាស្នាលើតកុងឡាននោះមើលបជារាជផងបជារាជជាកូនជាចៅភ្លើតបជារាជជាម៉ែជាឪល្ងងម៉េះបោះឆ្នោតឲ្យគេមិនកូនចៅចឹងដឹកនាំឆ្កួតនឹងតាំងពីសម័យអង្គរមកដូរក្បាលវាអត់ចេញស្រុកឯងធ្លាប់ដឹកនាំដល់ស្ដាច់នោះវាសនារបស់ប្រជាពលរដ្ឋប្រគល់ឲ្យអ្នកដឹកនាំមកដល់ទៅប្រព័ន្ធថ្មីរបស់គេគេបោះឆ្នោតរើសតំណាងរបស់គេប្រជាពលរដ្ឋជាម្ចាស់ដូចបោះសេះហ្នឹងកាន់ខ្សែជាប់ញាក់រហូតមិនដូចតកងឡានទេណាញាក់រហូតមេភូមិបោះដៃប្រជាពលរដ្ឋមេឃុំបោះដៃប្រជាពលរដ្ឋរួចហើយបាតកម្មតលាក់ហែងត្រឡប់មកវិញស្រុកក៏ដូចគ្នាខេត្តក៏ដូចគ្នាដល់ពេលឥឡូវបោះឆ្នោតឲ្យប៉ាក់នោះតាមមកសលឹកបោះទៅឲ្យប៉ាក់អលីងប៉ាក់ចាត់តាំងឯងគ្រប់កន្លែងទាំងអស់ខេត្តក៏ចាត់តាំងចង្វាយខេត្តក៏ចាត់តាំងអាប៉លីអតិហិនពេញទឹកពេញដីទាំងអស់ហើយឯងជាម្ចាស់ប្រទេសឯណាមកឲ្យស្ញោញស្ញោញក៏មកបានខៃបើកព្រំដែនឲ្យចូលឯនេះអស់មួយលាន2លានអ្នកតរធ្វើកិច្ចស្រុកគេបានលុយយកមកចាយស្រុកខ្មែរនេះកុំអីដាច់ពូជអស់នោះងាប់អស់មកពីអីបងប្អូនកុំបន្តគេមកតាំងពីប្រភ្លើហ្នឹង12ឆ្នាំណាមកដល់សប្ងៃចេញមកបយលចង់ងាប់ចង់រស់ប្រឆាំងមិនចេះតិចគ្នាទី1រដ្ឋាភិបាលទី2អគណៈបកប្រឆាំងខ្លួនឯងទី3ក្រុមអាបណ្ឌិតអង្គការសង្គមស៊ីវិលឥឡូវទៅចុះថ្លៃបន្តិចណាអង្គការពីមុនប៉ះវាអត់បានទេណាអាស៊ីសេរីអីនឹងប៉ះមិនបានទេណាខ្ញុំថាពួកអានេះសបោកអង្គុយយកប្រាក់ខែគេមួយខែ 4-5,000 និយាយឡើងរដ្ឋាភិបាលលោកគួរធ្វើបែបនេះរដ្ឋាភិបាលលោកគួរធ្វើបែបនោះអាអាចស៊ីប្រាក់ខែ 5,000 អង្គុយខ្លាមិនគួរចាក់ឆ្លុះស៊ីទេតោក៏មិនគួរចាក់ឆ្លុះស៊ីដែរអូអាចអញ្ចឹងបានប្រាក់ខែ 5,000 ណាលងងងចុយតម្រាយពួកអស់នេះបៃខ្ញុំឆ្លោះបងប្អូនឆ្លោះឆ្លោះឲ្យបងប្អូនហ្នឹងវេទិកាលោកកឹមសុខាគេហៅពួកអាបណ្ឌិតហ្នឹងទៅខ្ញុំឆ្លោះឆ្លោះឆ្លោះរហូតដល់ចេញមកញ៉ៃណាពីដំណប់ឆ្នាំរហូតដល់ឥឡូវឥឡូវចង់អស់ចិត្តខ្ញុំចង់ទៅក្រៅញ៉ៃជាភាសាអង់គ្លេសឲ្យពួកអ្នកក្រៅស្ដាប់ទុកឲ្យងាប់នឹងទៅខ្ញុំគ្មានជាប់ជាពាក់នឹងជាតិសាសអីណាខ្លួនឯងទេខ្ញុំជាប់ជាពាក់តែនឹងតម្លៃមនុស្សដែលមានតម្លៃសមនឹងជួយជួយមើលទៅអត់មានតម្លៃកុំថាអ្នកឯងអ្នកដតីតែកូនអញក៏អញជួយដែរវាអត់តម្លៃកើតនៅលើផែនដីបានប្រយោជន៍អីខ្ញុំគ្មានជាប់ជាពាក់នឹងពូជសាសអីទេជាប់ជាពាក់នឹងតម្លៃអញ្ចឹងបានប្រាប់ថាធ្វើខ្លួនឲ្យស្រួលបួលតែមើលទៅដេកធ្វើកូនពេញផ្ទះកុំថាអញមានលុយបន្តិចបន្តួចអញប្របេះទៅឲ្យស៊ីសល់លុយកើតបាត់ចោលឲ្យច្រាស់ទេអត់តម្លៃវាតាក់ទងនឹងតម្លៃណាបងប្អូនកើតមកគិតតែពីនាំគ្នាបកើតកូនបានតែធ្វើកិច្ចគេនៅថៃបន្តិចបន្តួចលែងគិតប្រទេសជាតិទៅមកអីក៏យ៉ាប់អីយ៉ាប់
ពូចបាត់ដីអញ្ចឹងដីប្រពន្ធណាណៃបាត់អស់សរិនបាត់អស់កម្ពុជាក្រមឥឡូវមកបាត់អីមកកតទៀតទៀតអើយដោយសារចរិតរបស់ប្រជាពលរដ្ឋខ្មែរយើងអញ្ចឹងអញ្ចឹងមិនត្រូវតកែណាពួកអង្គការសង្គមស៊ីវើខ្ញុំឆ្លោះតាំងពីខ្ញុំនៅក្នុងគណៈបកសំនឹងស៊ីបងប្អូនហើយច្រើនណាសពួកបណ្ឌិតថាខ្ញុំស្អប់ជាងគេបំផុតអង្គុយសនំពោហ្នឹងខ្លាលោកមិនគួស៊ីឆ្លោះទេលោកខ្លាលោកតោក៏មិនគួស៊ីឆ្លោះដែរកពើក៏មិនគួស៊ីគោស៊ីកបីដែលឆ្លងទឹកដែរមិនគួមិនគួតែចឹងខ្ញុំថាវាគ្មានអាចទេអញនិយាយតើ100ឆ្នាំទេគ្មានអាកាយទេអូពួកអាបណ្ឌិតអស់នោះក្តៅក្រហាយខ្ញុំមិនដែរនិយាយចូលខ្ញុំរួចទេប៉ិនបើឃើញមកខ្ញុំមកនិយាយពីកេះគ្នាស្ងាត់មិនដែរហ៊ានទេជើងជន់បាក់ជើងរបស់ជន់បដិវត្តមកណាអញគ្មានខ្លាចហើយនិយាយទេអាខ្លាចអីបើគាត់តាមនិយាយយកនិយាយចោលណាខុសត្រូវនិយាយហើយណាបើពុតលោកថាបើយើងជាប់លោកកធរអានឹងពិបាកនិយាយនិយាយទៅបើគេជេរអញទៅនិយាយទៅបើគេមិនគាំទ្រអញទៅនិយាយបើគេចេះរំងំចុះអានឹងរឿងក្រៅអានឹងគេហៅជាប់លោកកធរជាប់លៀបជាប់យួសជាប់សារជាប់សក់ហើយចុះបើអញមិនខ្វល់អានឹងអញក៏ចង់និយាយអញនិយាយវិញស៊ីបាយតែអញមកងាប់បើពុតលោកប្រាប់ថាមនុស្សចឹងកើតមានដោយកម្រអត់លុះលោកកធរណាអត់លវលគាត់តែចង់និយាយនឹងខ្ញុំទៅនិយាយក្រៅគេសួរខ្ញុំរួចស្រាច់ទៀតហើយគេថា Western Culture ណាវប្បធម៌នៃពួកបច្ចឹមប្រទេសណាគេនិយាយ slow ទៅណាគេនិយាយភាសាការទូតទៅណាហើយវាស្នាអញទៅត្រង់ត្រង់ចឹងខ្លាចហ៎ខ្ញុំថាងប់គ្រាន់តែចង់និយាយអាអញនឹងនិយាយរួចហើយអញផុសទៅចប់ហើយនិយាយវិញផុសទៅចប់ហើយហើយចង់ជេរអញក៏ជេរទៅបើខ្លាំងប្តឹងឡើងតុលាការទៅតតល់នៅតុលាការនោះអូល្បីទៅទៀតទៅនិយាយការពិតទៅបងប្អូនខ្លាចអីគុំទៅលវលលោកធរលៀបយោសសាសកពីខាងក្រៅអានឹងគេហៅលោកធរគុំឲ្យវាសង្កត់ចិត្តយើងយើងគ្រាន់តែចង់និយាយភ្លឹបហើយចង់ធ្វើអីធ្វើទៅសប្បាយចិត្តនឹងខុសគេទៀតនោះគេហៅអេសសារភាពផ្លូវចិត្តអត់ចង់បានអីពីគេស៊ីបាយតែអញគ្រាន់តែចង់និយាយមកលៀនអ្នកមិនទាន់មានមួយផងសបាយនឹងខុសគេអញគ្មានចង់បានអីពីឯងទេស៊ីបាយតែអញទេហើយអញក៏មិនចង់មានអីជាងនឹងដែរដូច្នេះគ្មានអីពិបាកនិយាយទេខ្ញុំទៅធ្វើបដិវត្តនៅក្នុងទៀតបងប្អូនចាំមើលតិចទៀតទៅហ่ะកំពុងប្រឹងរៀនអង់គ្លេសអត់ទៅលវលអីទេអ្នកឯងឲ្យជួយជួយអ្នកឯងមិនឲ្យជួយទៅទៀតទុកឲ្យងាប់នឹងទៅអត់មានចាក់វាក់វិនអីនឹងពូចសាសអញអីទេអាពូចសាសហ្នឹងអានឹងមនុស្សដាក់តើបងប្អូនការពិតធម្មជាតិបង្កើតតែមនុស្សតើអាពូចសាសអញមនុស្សអ្នកដាក់តើពូចសាសអញតាមពិតលើផែនដីកើតតែមនុស្សតើបើយើងកុំជាប់ចម្ពាក់នឹងអាពាក្យថាពូចសាសអញហ្នឹងមើលតែមនុស្សណាមានតម្លៃជួយទៅបេះដូងយើងហ្វ្រីស្រួលតែម៉ងបងប្អូនហើយមនុស្សតើធ្លាក់ដល់ចិត្តហ្នឹងណាលោកត្រាតែមនុស្សហ្នឹងយល់ពីធម៌បើមិនយល់ពីធម៌នៅជាពាក់វាក់វិញអាហ្នឹងហើយប្រឆាំងទី3គឺប្រឆាំងក្រុមអង្គការសង្គមស៊ីវិលដល់ប្រឆាំងទី4បងប្អូនណាប្រឆាំងពួកអ្នកសាសនាធំណាអត់បានទេអ្នកសាសនាអូនៅលើលោកហ่ะមិនដែលមានទស្សនៈវិទូណាមួយហ่ะត
ៅស្រឡាប់ពួកអ្នកសាសនាទេមានតែពួកអ្នកសាសនាទេស្រឡាប់ទស្សនវិទូប្រវត្តិមករាប់ពាន់ឆ្នាំមកហើយតែចឹងពួកពូទស្សនវិទូវាវិភាគវានិយាយហេតុផលដល់ពេលសាសនាវាផ្អែកទៅលើជឿហើយដល់ពេលយើងនិយាយហេតុផលទៅវាអលុំមកជឿវិញនោះអលុំទៅសជឿវិញនោះពីព្រោះបាត់គ្រឹះនៃសាសនាគឺជំនឿហើយយើងតែបញ្យល់ហេតុផលមនុស្សវាភ្លឺវាល្បះអាជឿវិញនោះដល់ចាំវាក្តៅបងប្អូនឃើញឯងប្រជុំគ្នានឹងប្រមាណដងឯងរឿងខ្ញុំហ្នឹងពួកអ្នកសាសនា4ក្រុមណារដ្ឋាភិបាលគណៈបព្វឆាំងអង្គការសង្គមស៊ីវិលក្រុមអ្នកសាសនាដល់ក្រុមទី5មកធំជាងគេហ្មងបងប្អូនរឹងរៀសហ្មងតោមរាយរៀសហ្មងមកវងមកវេទិកាដាក់មកប្រៅមកឆ្អែតទៅហ្មងបងប្អូនពិចារណាគិតខ្លួនឯងអាណាហ៊ានធ្វើហាអាណាហ៊ានធ្វើខ្លួនកំពុងតែមានតំណែងរៀសស្រួលផងហើយងាកមកមើលឧបសគ្គចេះតិចប្រឆាំងរដ្ឋាភិបាលផងគណៈបកប្រឆាំងផងអង្គការសង្គមស៊ីវិលផងពួកអ្នកសាសនាផងប្រជាពលរដ្ឋខ្មែរផងអាណាហ៊ានធ្វើបងប្អូនអាណាហ៊ានធ្វើមនុស្សដែលហ៊ានធ្វើបងប្អូនវាតាក់ទងនឹងផ្លូវចិត្តបងប្អូនតាក់ទងផ្លូវចិត្តបងប្អូនមើលទៅឃើញថាធំអីរឿងនេះធំណាស់ហើយអូយដូចមិនហ៊ានធ្វើទេបងប្អូនដល់ពេលអាចិតយើងអត់ខ្លាចទេគ្មានអីធំទេដូចភ័យខ្មោចចឹងគេប្រឡងរើសអ្នកដែលហ៊ានដើរក្នុងភ័យខ្មោចមនុស្សរាប់ម៉ឺនអ្នកសុទ្ធតែមនុស្សខ្លាចខ្មោចនិយាយពីវាចង់បានពានរង្វាន់បានលុយគេឲ្យ4 10លានហើយដើរកាត់ភ័យខ្មោចទៅអាខ្លះចូលភ័យខ្មោចចម្រើប្រហែលជាកន្លះគីឡូណាអាខ្លះចូលទៅបានពីជាហ៊ានញ័រលំខ្ពាកដួលវាញាក់សាច់វាភ័យខ្មោចអាខ្លះដើរដល់កណ្ដាលភ័យវាភ័យខ្មោចវាញ័រវាញាក់ទៅជាឈួតចូលមកលៀនអ្នកសន្តិភ័យទាំងអស់ហើយដល់ពេលយើងវាអត់ខ្លាចខ្មោចវិញបងប្អូនវាអត់ខ្លាចពីកណ្ដាលទៅបងប្អូនដល់ពេលយើងដើរក្នុងព្រៃនឹងគេសួរខ្លាចឯងនឹងខ្លាចអីមិនផងដល់ពេលទៅដល់គេហុចពៀនមកឲ្យយកពៀនទៅបោះចោលប្រគន់អាចបកកើតអីឲ្យវាពិបាកលេងជាងនឹងតិចមកដូចគ្មានអីពិបាកផងយើងវាអត់ជាប់ច្បាក់បងប្អូនខ្ញុំនឹងប្រាប់បងប្អូនថាម៉េចចិត្តជាជនបដិវត្តទៅបងប្អូនអាគេមើលឃើញថាឧបសគ្គនឹងវាធំមកមានរដ្ឋាភិបាលផងអង្គការសង្គមស៊ីវិលផងគណៈបកប្រឆាំងផងខាងពួកសាសនាផងខាងប្រជាពលរដ្ឋផងមួយអញមិនហ៊ានទៅទេធំមកដល់ពេលខ្ញុំថាងប់ហ่าអញមើលទៅដូចគ្មានខ្លាចអីទេមកគ្រាន់តែមកនិយាយបងប្អូនហើយបើខ្ញុំនឹងវាជាប់នឹងមុខនឹងជាប់នឹងមាត់ទៅបងប្អូនខ្ញុំប្រហែលថតរូបຕົកបងប្អូនខ្ញុំមិនបានគិតទេមិនបានវេទិកាដំបងដៃមនុស្សផែ6នាក់បងប្អូន6នាក់ហើយខែប្រពន្ធណាណៃខែលើកពីក្រុមផ្ទះគេមកខ្ញុំនឹងអង្គុយហើយមនុស្សផែ6នាក់អង្គុយមុខនឹងក្រុមដើមឈើអូបើសិនណាជាខ្ញុំមានកម្រងថតដើម្បីឲ្យខ្លួនឯងល្បីអីបាទថតទុកណារូបអស់នោះឲ្យមិនចេះតិចទេណាពីផែ2ឆ្នាំអត់ដែលមានមនុស្សលើពី20នាក់ទេផែ2ឆ្នាំគាត់តែចេញនិយាយ2ឆ្នាំហើយនៅមិនទាន់មានមនុស្សលើពី20នាក់វេទិកាមួយមាន10នាក់5 10នាក់បាន20នាក់ចាត់ទុកជាថ្ងៃនឹងហេងធំហ្មងនិយាយពីនិយាយទៅបងប្អូនដល់ពេលមនុស្សតិចពេកចាសឡឹងមើលមុខតែមនុស្សម្នាក់ឲ្យតែអាណាមើលមកអញនិយាយតែមួយអាហ្នឹង
ពួកសំខាន់យើងចង់ថតសម្លេងនឹងឲ្យបានយកទៅចាក់រយោនឹកក្នុងចិត្តថាចាក់រយោគឺដឹងតែភ្ញាក់ដឹងតែភ្ញាក់ហើយចេញលុយខ្លួនឯងផងអីផងបងប្អូនជួលតដោដបងដៃ1ម៉ោង300 1ម៉ោងឥឡូវគាត់យក1ម៉ោង50ហ่าកាលពីជួលជំនាន់នោះ1ម៉ោង100មកដល់សៀមរាបនឹងមើលទៅអ្នកសៀមរាបនឹងមកទៅតំណងអង្គររដ្ឋាទៅសួរគេមកខ្ញុំនិយាយប្រហែល2ឆ្នាំបងប្អូនអត់មានមនុស្សលើសពី20នាក់ឯមកវេទិកាហើយសត្វតក្រមដើមឈើដើមស្វាយហើយកតេលហ្នឹងមកកតេលហើយអាតុកខ្ញុំនិយាយហ្នឹងក្រែក្រែធំធំហោតាឯងលុកដៃទៅចាប់អ្នកមើលក៏ចាប់បានក្រែធំពេកបាំងពីមុខបើសិនណាជាថតរូបនឹងទុកបងប្អូនដល់ពេលខ្ញុំទៅធ្វើបដិវត្តផ្នត់កំណត់នៅឯបរទេសពួកវាមិនដឹងស្រក់ទឹកភ្នែកប៉ុណ្ណាឯងបងប្អូនពួកនងណាបងប្អូនវាយល់ណាស់ពីដំណើរនៃមនុស្សធ្វើការងារដើម្បីមនុស្សវាយល់ណាបងប្អូនហើយវាឲ្យតម្លៃប៉ុន្តែខ្ញុំវាអត់ដែលបានមានអារម្មណ៍ថាអូយត្រូវថតទុកខ្លួនឯងគ្រប់អីអារូបសល់ខ្លះខ្លះហ្នឹងគេថតទេខ្ញុំអត់បានថតអីទាំងអស់អត់រវល់ហ្មងបងប្អូនខ្ញុំខ្ជិលមកកើតមកជាមនុស្សជាតិនឹងចង់តែងប់ដឹងរស់ធ្វើស្អីស៊ីដេកស៊ីដេកស៊ីដេកចង់ក្រោយងប់ស៊ីដេកស៊ីដេកស៊ីដេកចង់ក្រោយងប់ងប់ឥឡូវហ្មងតាដូចគ្មានបានការអីសពថ្ងៃមិនហ៊ានងប់ទៅសារអីហ៎គេទុកឯងព្រើងប់ទៅវាស្ងាត់លោកងប់ទៅពិបាកគេទៅសពថ្ងៃហ្នឹងងប់ទៅវាពិបាកដល់គេកុំអីងប់បាត់ហ៎បងប្អូនខ្ជិលមុនក្រោយគង់តែងប់ទេបងប្អូនមុនក្រោយគង់តែងប់អត់បានការអីទាំងអស់ដល់ពេលចិត្តយើងអញ្ចឹងហ៎បងប្អូនថាអត់មានខ្លាចបន្តិចអត់មានខ្លាចខាងរដ្ឋាភិបាលនឹងអត់មានខ្លាចអង្គការសង្គមស៊ីវិលអត់មានខ្លាចគណៈបកប្រឆាំងអត់មានខ្លាចពួកសាសនាអត់ខ្លាចប្រជាប្រដ្ឋម្ចាស់ឆ្នោតទៅទៀតគ្រាន់តែចង់និយាយសោះហ្នឹងដល់ពេលឥឡូវបងប្អូនមើលមើលអូខ្ញុំខ្ជិលតដល់និយាយផងវេទិកាឲ្យវេទិកាកាលពីមុន20នាក់ប្រហែល2ឆ្នាំបានមានឡើងដល់30ដល់40ម្ដងអត់ត្មងគឺប្រហែល2ឆ្នាំដំបងដៃពិបាកអាបងប្អូនបើអ្នកល្មមល្មមឈប់បាត់ហើយតែខ្ញុំច្បាស់ណាបងប្អូនច្បាស់ហ្មងខ្ញុំច្បាស់ថាអ្វីដែលខ្ញុំពន្យល់ប្រជាប្រដ្ឋដែលប្រពន្ធលោកហៅថាធម្មទាននេះណាបងប្អូនគឺមានអត្ថប្រយោជន៍ណាស់សម្រាប់ការរស់នៅរបស់មនុស្សទាំងរឿងនយោបាយទាំងការងាររកស៊ីទាំងទំនាក់ទំនងមិត្តភក្តិទាំងទំនាក់ទំនងប្តីប្រពន្ធក៏ត្រូវការមេរៀនដែលខ្ញុំផ្ដល់ឲ្យដែរខ្ញុំយល់ថាអញ្ចឹងមើលប្រពន្ធមើលបងប្អូនមើលប្រពន្ធដែរឲ្យបាយពីណាម្ដងប្រពន្ធទោះដែរឲ្យបាយពីណាម្ដងដើរតែនិយាយណាហើយអួតរបស់ខ្លួនឯងទៀតប្រពន្ធទោះប្រពន្ធលោកធ្វើធម្មទានមិនដែរឲ្យបាយគេទេឲ្យតែការបញ្យលហើយប្រពន្ធលោកថាធម្មទានជាទានប្រសាថ្លៃថ្លាឈ្នះអស់ទានទាំងពួងដល់ខ្ញុំច្បាស់ហ្មងបងប្អូនខ្ញុំច្បាស់ខ្ញុំច្បាស់ថាកំណត់របស់ខ្ញុំហ្មងបងប្អូនដេកគិតឡើងជក់ហើយហ្នឹងបងប្អូនជក់ហ៎មនុស្សដែលធ្វើការហើយជក់ហ៎បងប្អូនរកឃើញប្រសិទ្ធភាពការងារខ្លាំងណាស់តម្លៃទាំងអស់ដែលមនុស្សជាទូទៅត្រូវវេកញែកនឹងខួរក្បាលអង្គុយគិតគុយប្រចាំណាហើយគិតមើលមើលប្រពន្ធហ្នឹងមើលងាយហ្នឹងដល់កំណត់ហ្នឹងហើយស្អីវាមិនឲ្យតម្លៃហ្នឹងចឹងចឹងហើយអ្ហាហើយគិតមើលមើលសំអត់ហ៎បងប្អូនតើគិតក្បាលបានឃើញដល់ខ្ញុំវាគិតរាល់ថ្ងៃពេកចាបងប្អូនគិតរាល់ថ្ងៃជីឡានក៏គិតដើរក៏គិតស្អីក៏គិតស៊ីក៏ដេកក៏គិតគ
ើកភ្នែកឡើងគិតស្អីខុសស្អីត្រូវកើតមកមនុស្សមានតម្លៃនៅត្រង់ណាគិតគិតឡើងចូលចិត្តបងប្អូនស៊ីបាយក៏គិតអីក៏គិតដល់តែគិតគិតយូរយូរឡើងនៅក្បាលបងប្អូននៅចិត្តនៅចិត្តមកខុសឬត្រូវគេនិយាយមកពិតមិនបាច់យកក្បាលទៅគិតទេគឺចិត្តទៅមុនហ្មងដូចគេក្តិចបាត់ចឹងឈឺហ្មងឈឺហ្មងមើលទៅមានតម្លៃអត់តម្លៃចុះបងខ្ញុំមើលទៅប្រជាប្រដ្ឋខ្មែរថាយីក៏គាត់ឃ្លានរស់មែនណោះអញបើរស់ដោយគាត់ចឹងអញមិនឃ្លានរស់ទេអត់មានសេចក្តីថ្លៃថ្នូរក្នុងនាមជាមនុស្សទៅដល់ថ្ងៃណាក៏គង់តែងាប់ដែរងាប់ឥឡូវហើយតែមកទៅងើបឡើងធ្វើសង្គមរបស់ខ្លួនឲ្យថ្លៃថ្លាឯងពណ៌ត្រូវអញ្ចឹងដល់ងាកទៅប្រជាប្រដ្ឋខ្មែរបើយល់ទៅបានយល់បន្តិចដូចស្លឹកខ្ទឹមអញ្ចឹងឯងខំផឹងស្រោចទឹកដាក់ជីឃើញលោកបានទៅជាឈើហូបមរាយស្រោចទឹកឲ្យយល់មកផ្លែតែដល់ទៀតងាក់ទៀតយល់ទេងាក់ទៀតណាអូពូជនឹងពូជគេជន់ក្បាលពូជអញ្ចឹងខ្ញុំគិតមែនតើបងប្អូនគិតទេបងប្អូនចំណាំមើលចុះមនុស្សថាមានចំណុចចិត្តនឹងស្អីមួយគឺរកឃើញប្រសិទ្ធភាពការងារហ្នឹងឯងមនុស្សខ្លះបងប្អូនវាចូលចិត្តប្រកាត់ផ្កានិយាយពីមួយថ្ងៃមួយថ្ងៃសឹងថាស៊ីបាយអត់មានពេលស៊ីវាជក់មែនតើបងប្អូនវាប្រកាត់ការចេះវាប្រកាត់ការចូលវាចូលទៅក្នុងអាកន្លែងគេប្រកាត់ការហ្នឹងបងប្អូនថាវាជក់វាមែនតើបងប្អូនចាំមើលផ្កាវាចេញមកគូថាវាស្អាតហ្មងអាផ្កាគេមិនដែលប្រកាត់ចេញវាប្រកាត់ចេញគ្រប់ពណ៌មេឃនឹងចេញមេឃនោះចុះឲ្យតែមនុស្សជក់ចិត្តក្នុងការងារមួយគឺប្រសិទ្ធភាពការងារចេញមកហ្មងអាខ្លះបើវាថាវាចូលឡាបូពិសោធន៍វិញបងប្អូនវាពិសោធន៍ចុះពិសោធន៍ឡើងធ្វើចេះធ្វើចុះទុចវាជក់ម៉ែឲ្យវាហៅក៏មិនបានទេវាជក់វាឲ្យតែវាជក់ហើយបងប្អូនចាំមើលប្រសិទ្ធភាពការងារចេញមកហើយមនុស្សឲ្យតែធ្វើការងារស្អីមួយហើយវាចូលចិត្តវាជក់ក្នុងហ្នឹងហើយខ្ញុំវាជក់នឹងអាការគិតនឹងហ្មងគិតនឹងហ្មងដល់ពេលជក់នឹងការគិតទៅបងប្អូនយូរយូរឃើញតម្លៃច្បាស់ចាស់ហ្មងឃើញប្តីប្រពន្ធគេអូនិយាយគ្នាស្ដាប់គ្នាមិនបានស្អីចេះឆ្ងល់មិនទៅនៅមួយគ្នាកើតមិនបានលុកដៃអោបគ្នាកើតពេលយប់បើនិយាយគ្នាមិនទាន់ត្រូវគ្នាផងនេះហើយមិនកើតកើតកូនមកតែបន្តកតុយគ្នាអញ្ចឹងដែលលឺសម្ដីព្រោះដាក់គ្នាផងនេះមិនធ្វើទៅកើតយើងគិតគិតយូរយូរយើងធ្វើអត់កើតហ្មងបងប្អូនតម្លៃជាប់ក្នុងបេះដូងតែនឹងយល់ពីពាក្យប្រពុតប្រពុតលោកប្រាប់ថាបុណ្យណាបុណ្យក៏ដោយបាបក៏ដោយណាតែគិតញយញយធ្លាក់ចូលក្នុងចិត្តទៅជាទម្លាប់ដល់ខ្ញុំវាធ្លាប់គិតហ្នឹងបងប្អូនគិតពីតម្លៃនៃជីវិតរបស់មនុស្សគិតពីតម្លៃនៃសេចក្តីស្នេហាគេថាម៉ែឪមានគុណចេះតែអង្គុយគិតគុណរបៀបម៉េចបង្គុយកើតមកបន្តកតុយគ្នាអាខ្លះអង្គុយចាំតែចម្រិតលុយកូនខ្ញុំចេះតែគិតគិតគិតមើលទៅក៏វាចាញ់ជាកំណត់ចង់និយាយប្រាប់បងប្អូនខ្ញុំគិតទៅណាបងប្អូនហើយចុះបើបងប្អូនគិតតែមិនតិចទៅមិនតិចទៅរោស៊ីគេហៅទៅផឹកផឹកវាមិនឃើញបើបងប្អូនគិតផងនោះហើយខ្ញុំវាជក់គិតទៅគិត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 ជក់ចូលចិត្តទៅបងប្អូនស្គាល់ពាក្យចូលចិត្តទេមួយថ្ងៃមួយថ្ងៃស្ដាប់ចម្រៀងហើយគិតគិតគិតឡើងឡើងឈប់គិតបានហើយណាបងវាគិតតែហ្មងចូលចិត្តគិតសបាយហ្មងបងប្អូនគិតសបាយគិតទៅវាចេះតែឃើញសបាយហ្មងបងប្អូនដល់ពេលសបាយចង់និយាយហ្មងដល់ពេលនិយាយខ្ញុំអត់ខ្លាចហ្មងបងប្អូនខ្ញុំថាអញទៅអឺរ៉ុបចាំមើលអញនិយាយម្ដងអញខ្លាចទេពីព្រោះអញមើលឃ្លីបវីដេអូពួកនឹងនិយាយច្រើនហើយវាអត់មាននិយាយនៅលើកំណត់ខ្លួនវាសោះបងប្អូនអត់សោះវាតែយកពីគេបន្តិចតែយកពីនេះបន្តិចយកពីនោះបន្តិចសំនិយាយបារ៉ាក់អូបាម៉ាក៏ដោយប្រពន្ធបារ៉ាក់អូបាម៉ាក៏ដោយល្បីល្បីនឹងត្រូវអត់មាននិយាយកំណត់ខ្លួនឯងទេបងប្អូន
វាដើរយកពីគេបន្តិចដើរយកពីទីនេះបន្តិចយកពីទីនោះបន្តិចយកផ្សំគ្នាញ៉ៃដល់ពេលយើងក្នុងនាមជាជនបដិវត្តន៍ញ៉ៃរបស់យើងហ្មងគិតឃើញញ៉ៃរបស់យើងដល់ចឹងវាជ្រៅវាជ្រៅមកមកប្រមាណ10000អ្នកក៏ដោយមកពួកអាល្បីល្បីនឹងមកតំងជួគ្នាមកអញខ្លាចទេយើងញ៉ៃលើកំណត់ខ្លួនយើងហ៎បងប្អូនក្នុងនាមជាជនបដិវត្តន៍ក្នុងនាមជាទស្សនវិទូមួយបងប្អូនច្បាស់លាស់កំណត់របស់យើងយើងនិយាយលើកំណត់របស់យើងហ្មងខ្ញុំមើលឃ្លីបវីដេអូអ្នកល្បីច្រើនហើយលើលោកអត់មានកំណត់ខ្លួនឯងទេពួកអាចោកជ័យសំងៃនិយាយតាមអីហ្នឹងថាណេះបន្តិចនោះបន្តិចណេះបន្តិចនោះបន្តិចដល់គេសួរទៅភ្លាវផ្លាតភ្លាវផ្លាតវាមិនមែនជាកំណត់របស់ខ្លួនដល់ពេលយើងវិញយើងចង់កែមនុស្សទៅម៉េចទេបងប្អូនយើងមើលឃើញកែចឹងកែចឹងយើងយល់ថាចឹងដល់ពេលយើងនិយាយកំណត់ខ្លួនយើងអញ្ចឹងបានតម្រង់ជួសនេះមកតម្រង់មកកុំឲ្យខាតពេលមកម្ដងម្នាក់ខាតពេលហ៎ដោយការចំនួនប្រពុតចឹងព្រាមមកទាំងអស់គ្នាមកទៅមកទាំងអស់គ្នាមកអូឆាប់ចប់ម្ដងខ្ញុំគ្មានខ្លាចបន្តិចទេបងប្អូនខ្ញុំអត់ខ្លាចទេពីព្រោះខ្ញុំគិតណាស់បងប្អូនខ្ញុំគិតណាស់ដើរក៏គិតដេកក៏គិតស៊ីក៏គិតអីក៏គិតហើយបើខ្ញុំឃើញគេពួកគេគេលេងរហូតហ្នឹងគិតមិនតិចទៅគេមានប្តីមានប្រពន្ធគេរោស៊ីទៅគេធ្វើនេះគេធ្វើនោះទៅគេហៅតែផឹកនេះផឹកនោះវាមិនឃើញបើវាអត់គិតផងបើយើងមួយជក់មួយជក់ក្នុងកំណត់ហ្នឹងហ្មងកើតមកវាមិនដឹងអាម៉េចវាឲ្យយើងមានចំណង់ចំណោលចិត្តនឹងគិតហ្នឹងហ្មងអញ្ចឹងបានគេសួរអីមកងាយចាល់ទេបងប្អូនខ្ញុំងាយទេពីព្រោះខ្ញុំគិតរួចហើយល្អិតហើយរឿងអស់ហ្នឹងបងប្អូនមិនធំតែស្រុកខ្មែរទេខ្ញុំឲ្យទៅរកបរទេសខ្ញុំមើលឃ្លីបវីដេអូល្បីល្បីពួកអ្នកល្បីល្បីគេនិយាយរួចហើយខ្ញុំឃើញប្រហោងច្រើនណាស់ហើយលក់សបុតឡើងដូចថ្ងៃមុនខ្ញុំចូលទៅមើលប្រពន្ធបារ៉ាអូបាម៉ាខ្ញុំហ្នឹងអង្គុយអាទី2ណាបងប្អូនសបុតមួយ1000ណាអាកដាសបុតមួយ5000នោះនិយាយម្ដងម្ដងលេង2 3លានហ្នឹងថាអូចិត្តតែតិចទៀតអញតិចទៀតអញតែខ្ញុំទៅបាត់ទៅបងប្អូនចាំមើលងាត់ទៅស្រុកខ្មែរទៅនៅសល់អាចែកណយណាស្អីណាទៅទៅមើលអានោះទៅអារបៀបមនុស្សដើររកតែស្លឹកឆ្នោតនោះក្នុងដួងចិត្តមិនដែលឲ្យបងបងប្អូនមើលចម្រើមនុស្សមើលចម្រើក្នុងដួងចិត្តមនុស្សបងប្អូនចង់វាយតម្លៃមនុស្សបងប្អូនមើលចម្រើដួងចិត្តគេគេធ្វើធ្នល់ក៏ដើម្បីខ្លួនគេគេធ្វើសាលារៀនក៏ដើម្បីខ្លួនគេបងប្អូនចេះវាយតម្លៃមនុស្សហ៎មួយទៀតគឺឲ្យដោយទឹកចិត្តហ៎ហើយខ្ញុំតែបងប្អូនមើលរំលងទឹកចិត្តនឹងហើយគឺខ្ញុំអត់តម្លៃទេពួកខ្ញុំមានតែ2ទី1គឺទឹកចិត្តដែលចង់ឲ្យចង់ជួយទី2គឺចំណេះដឹងកំណត់ហើយប្រជាប្រដ្ឋខ្មែរកំណត់ស៊ីដាច់ឯងកំណត់ទៅអាបើស៊ីដាច់កំណត់អញអត់អីហើយចាំទឹកចិត្តទឹកចិត្តស៊ីដាច់ឯងទៅបរោយទាំង2ហ្នឹងអញមាន2ហ្នឹងទឹកចិត្តចង់ជួយហើយនឹងកំណត់តែ2ហ្នឹងខ្ញុំមានអីឲ្យទៅទេមានតែ2ហ្នឹងហើយបើ2ហ្នឹងប្រជាប្រដ្ឋខ្មែរអត់ឲ្យតម្លៃអើចាំឲ្យតម្លៃគ្នាឯងនឹងទៅចុះអាអ្នកដើរធ្វើបន្តិចធ្វើសាលារៀនធ្វើទី8ធ្វើអីសំបន្ទុកពីប្រជាប្រដ្ឋនឹងទៅហើយចាំមើលទៅដឹកនាំប្រទេសវិជ្ជាមើលណាធ្វើកិច្ចការគេគ្រប់គ្នានឹងទៅអាហ្នឹងហើយមើលងាយទឹកចិត្តមនុស្សអញ្ចឹងបងប្អូនហើយមាតាខ្លួនមួយចំណេះដឹងប៉ុណ្ណឹងទៅចង់បានអីពីគេឲ្យគេជន់ក្បាលសុំទោសងាប់ហើយរឿងអីឲ្យអ្នកក្រលហេមលហាមបានសិលឹកឆ្នោតមួយមកអង្គុយទល់មុខឯងដាក់សម្ពាធលើឯងបានជួយម៉ានឯងមានលុយជាងឯងណាកុំទៅចង់បានអីពីវាទៅអត់មានថាយើងកើតកុំទៅចង់បានអីពីវាចង់ទៅជួយទៅដាក់សម្ពាធលើយើងមិនកាត់លហាមជាងយើងហ៎ប៉ិនតែបងប្អូនមើលអ្នកធំមកសល់លុយរាប់ពាន់លាន
ប៉ុន្តែប្រជាពលរដ្ឋដាក់សម្ពាធលើបានហេតុអីបានដាក់សម្ពាធលើបានចង់បានលក្ខណោតពីគេហើយយើងចង់ជួយបងប្អូនចង់ជួយអញ្ចឹងបានខ្ញុំថាកុំប្រៀបធៀបខ្ញុំខ្ញុំមិនអាចជួយបងប្អូនបានទេតែខ្ញុំអាចផ្ដល់ចំណេះដឹងឲ្យបងប្អូនដើម្បីឲ្យបងប្អូនជួយខ្លួនឯងជួយកូនចៅខ្លួនឯងហើយមានតែតាមផ្លូវនឹងទេបងប្អូនបានប្រទេសយើងរីកចម្រើនបានមានតែតាមផ្លូវនឹងទេបងប្អូនគៀងគរប្រជាប្រដ្ឋខ្មែរឲ្យយល់ពីកាតព្វកិច្ចក្នុងនាមជាម្ចាស់រួចហើយចូលរួមកសាងសង្គមជាមួយគ្នាបងប្អូនទឹកដីរបស់យើងទោះបីគេវិនិយោគទុនឲ្យរ៉ែក្រមដីហ្នឹងទៅបរទេសអស់សល់តែដីឲ្យយើងក៏យើងនៅតែដឹកនាំប្រទេសរីកចម្រើនបានដែរបងប្អូនគ្មានស្អីទុកចលនាមហាជនដែលធ្វើទាំងអស់គ្នាមកប្រទេសដើម្បីប្រទេសរបស់ខ្លួនឯងគ្មានអីទុកបានទេបងប្អូនគឺដឹងតារីកចម្រើនហ្មងដឹងតារីកចម្រើនគេយកអស់រ៉ែក្រមដីក៏ដោយបើចូលរួមទាំងអស់គ្នាខ្ញុំតានាមកបានស៊ីអត់មានមកអង្គុយក្តៅអញ្ចឹងទេគ្រប់ផ្ទះខ្ញុំតានាមកម៉ាស៊ីនត្រជាក់ដេកគ្រប់គ្នាឡានជិះគ្រប់គ្នាយកម៉ូតូចេញអាម៉ូតូនេះជិះឆាប់ដួលណាស់គ្មានឃើញអាណាមួយមិនដួលម៉ូតូទេខ្ញុំអាណិតទេបងប្អូនចង់ឲ្យមានឡានជិះគ្រប់គ្នាណាងាប់ដោយសារម៉ូតូច្រើនណាស់បងប្អូនខ្ញុំសួរអ្នកជិះម៉ូតូឯងដែរដួលថាដួលតិចច្រើនតិចច្រើនតិចច្រើនអូយបងប្អូនឲ្យស្រុកគេជិះមួយថ្ងៃទល់ល្ងាចតើឃើញម៉ូតូមួយផងមិនគេធ្វើកើតហើយចុះយើងមិនធ្វើមិនកើតតើមានស្អីជាលបែងសម្រាប់ជីវិតសប្បាយជាងការងារជួយប្រទេសរបស់ខ្លួននឹងទៀតបងប្អូនមានលបែងអីហាទៅលេងបៀសប្បាយទៅស្អីជុលមន់សប្បាយទៅធ្វើអីសប្បាយជាងក្រៅខេសប្បាយអត់ទេគ្មានការងារអីសប្បាយជាងការងារបំរើមនោសញ្ចេតនារបស់ខ្លួនពេញមួយជីវិតទេបន្តិចរីកចម្រើនស្រុកនេះបន្តិចផ្លូវយើងធំធំធ្វើឲ្យស្អាតមកមានផ្កាមានអីតាមផ្លូវស្អាតតែមកបងប្អូនសុំតបាយស៊ីមួយថ្ងៃ3ពេលមកបានហើយតិចទៀតងាប់ទាំងអស់គ្នាមកកាយទេនឹងយកទៅណាទេនឹងបានការស្អីទេជីវិតនេះគ្មានបានកាយទេបងប្អូនខ្ញុំសុំថ្ងៃបងប្អូនដែលជិះតាមថ្នល់ទៅតំណាច់ទៅចិត្តអាណិតកូនក្មេងខ្ញុំថាបើមកកវិតដាក់ទៅដាច់កខ្ញុំមកបងប្អូនហូរឈាមណារួចហើយឈាមនឹងបានទៅជាភាពរីកចម្រើនរបស់ប្រទេសជាតិទៅបងប្អូនខ្ញុំថាដូចមិនដឹងរស់ធ្វើអីផងណាពួកព្រោះអាណាក៏ងាប់តែក្នុងមកកាយទីបើងាប់ទៅបានជាប្រយោជន៍ចឹងងាប់ទៅខ្ញុំសំណោះណាបងប្អូនខ្ញុំសំណោះណាឃើញកូនក្មេងទូចទូចដើរទៅតាមសាលា 50% បងប្អូនអត់មានស្បែកជើងពាក់ទេ 50% ហើយវាមិនវាអត់មានអ្នកចង់កើតទេណាបងប្អូនយើងបកើតខ្ញុំមិនដឹងទៅធ្វើម៉េចជួយវាបើវាច្រើនយ៉ាងណោះហើយបើម៉ែវាបកាត់អត់ឈប់នេះយើងជួយម៉េចហ៎នឹងជួយម៉េចហ្មងបងប្អូនដល់ពេលយើងចង់ជួយគាត់មើលងាយទឹកចិត្តយើងអើយមើលទៅជួយមិនបានទេបងប្អូនប្រជាប្រដ្ឋខ្មែរនេះកងោកមាសក៏ដោយស្អីក៏ដោយក្តាន់មាសក៏ដោយកពើមាសក៏ដោយឲ្យតែកើតក្នុងស្រុកហ្នឹងដល់រត់ចោលស្រុកអស់កើតទេនៅកើតទេនៅបានគេថាម៉េចទេនគរខ្វាក់ទេកូនទៅផ្ទះយើងវិញនគរខ្វាក់ទេវារើសតែគ្នាវានោះអាភ្លើដូចគ្នាហ្នឹងទៅចឹងហ៎បងប្អូនតើមើលឃើញថាចលនាយើងជាចលនាជនរងគ្រោះអត់មានពីណាធំយើងពីណាទេក្នុងចលនាហ្នឹងបងប្អូនត្រូវមើលឃើញខ្ញុំដូចជាពូដូចជាបងដូចជាប្អូនដូចជាក្មួយក្នុងគ្រួសារហ្នឹងខ្ញុំជាសមាជិកនៃប្រទេសរបស់យើងបងប្អូនប្រជាធិបតេយ្យប្រទេសរបស់យើងទាំងអស់គ្នាអ្នកដែលយើងបោះឆ្នោតឲ្យមិនមែនអ្នកធំទេអញ្ចឹងបានខ្ញុំស្អប់អ្នកធំសពថ្ងៃបងប្អូនគេនិយាយថាម៉េចទេ
ខ្ញុំនាំកម្លាំងចុះទៅមូលដ្ឋានអូខ្ញុំខ្ពើមម្លេះនាំកម្លាំងចុះទៅមូលដ្ឋានទៅមើលប្រជាពលរដ្ឋអូខ្ញុំខ្ពើមនោះខ្ពើមធ្វើដូចឯងនឹងស្អីអញ្ចឹងហើយវប្បធម៌នឹងតាំងពីសម័យអង្គរអាវប្បធម៌អ្នកធំអ្នកទូចហ្នឹងវប្បធម៌ថ្មីរបស់គេឥឡូវសិទ្ធិវប្បធម៌ពួកយើងទាំងអស់គ្នាហ្នឹងយើងជាម្ចាស់ប្រទេសទាំងអស់គ្នាណាកុំទុកខ្ញុំជាអ្នកធំបងប្អូនទុកខ្ញុំជាបងជាប្អូនក្នុងក្រុមគ្រួសារហ្នឹងខ្ញុំគ្រាន់តែចេះជាងបងប្អូនបន្តិចតាខ្ញុំជាសមាជិកគ្រួសាររបស់យើងដែរតើខ្ញុំឡើងមកនិយាយនឹងប្រាប់បងប្អូនពីគ្រួសារយើងថាតើយើងត្រូវដោះស្រាយម៉េចចូលរួមគ្នាខ្ញុំក៏ប៉ុណ្្នឹងតើខ្ញុំមានអីអ្នកធំបងប្អូនសពថ្ងៃហ្នឹងប្រកលកលរហូតខ្លួនឯណាអត់ឈរឈ្មោះឯអាណត្តិហ្នឹងខ្ញុំប្រាប់ហើយអត់ទេខ្ញុំកលកលរហូតទៅរួចខ្លួនឯណាឲ្យតែមានក្មួយក្មួយណាប៉ាកែឯងឈរទៅក្មួយអញនៅពីក្រោយអញចិលហត់ណាអញសេភៅក្មួយហើយសេសភៅហ្នឹងរឿងចង់បានលុយមួយមិនសូវប្រមាណទេបងប្អូនលុយខ្ញុំហ៎បានពីក្អែកទៅចាយឲ្យតៅវៅហ៎យកពីទៅនេះទៅដាក់ទៅនោះយកពីទៅនោះទៅដាក់ទៅនោះខ្ញុំគ្មានយកមកធ្វើអីដើម្បីខ្លួនឯងទេបងប្អូនល្មមមករស់ឲ្យខ្ញុំមកគ្មានបបាក់អីទេប៉ុន្តែខ្ញុំប្រឹងមកហ្នឹងហ៎ពីព្រោះយកមកបំរើមโนសញ្ចេតនាខ្លួនឯងមើលទៅកន្លែងនោះបបាក់ចង់ឲ្យគេមើលទៅកន្លែងនោះបបាក់ចង់ឲ្យគេសុំតែម្យ៉ាងសុំតែមានតម្លៃផងអត់មានតម្លៃគឺអត់មានចិត្តចង់ឲ្យហ្មងពីព្រោះខ្ញុំឲ្យមិនដើម្បីបានបន់ឡើងឋានសួគ៌ទេមើលទៅមនុស្សនឹងចង់ឲ្យមើលទៅមនុស្សនឹងគួរឲ្យចង់ឲ្យគឺឲ្យហ្មងចាំមើលអាក្មេងក្មេងណាឲ្យតែមេសសេជសុំលុយខ្ញុំច្រើនខ្ញុំណែឲ្យទេបងប្អូនហើយមើលតែអាណាដែលមើលទៅវាប្រឹងខ្លួនវាណាបងប្អូនប្រឹងខ្លួនវាខ្ញុំមើលមើលសម្លឹងសម្លឹងខ្ញុំហៅឲ្យហ្មងបងប្អូនហៅឲ្យហ្មងខ្ញុំហៅឲ្យញឹកហើយដល់វាស្មានមិនដល់ថាយើងឲ្យវាបងប្អូនឲ្យវាអត់យកហ្មងឲ្យទឹកភ្នែកហូរហ្មងរត់បាត់ខ្ញុំធ្វើមតិយោបាយឲ្យលុយឲ្យតតបានក្មួយហើយមានតម្លៃសមនឹងឲ្យណាក្មួយមនុស្សអញ្ចឹងអាមនុស្សគេឲ្យមិនយកហូរទឹកភ្នែកអញ្ចឹងអាមនុស្សអញ្ចឹងมันមានកំណើតអាមនុស្សងាកសុំគេងាកសុំគេនេះគឺអត់កំណើតហ្មងហើយប្រជាប្រដ្ឋខ្មែរយើងសពថ្ងៃឲ្យតលឺតនយុករដ្ឋមន្ត្រីទៅណាសុំគេបានអូយសប្បាយណាស់ងាប់បងប្អូនមនុស្សតើមានការឈឺចាប់អត់ចង់បានរបស់គេមនុស្សអញ្ចឹងហោស៊ីមានបានណាមនុស្សមានកណើតទៅបងប្អូនហាអមនុស្សចង់បានរបស់គេតែមានកណើតទេប្រទេសយើងបើយើងចូលរួមទាំងអស់គ្នាបងប្អូនមិនខ្វះអីស៊ីទេបងប្អូនគ្រាន់តែបឹងទលេសាបជាងមួយនេះបងប្អូនអូសពគ្រប់បែបយ៉ាងទេសចរមួយឆ្នាំមួយឆ្នាំបើមកបឹងទលេសាបយើងផងបើយើងធ្វើឲ្យស្រួលបួលបងប្អូនងាប់ហើយគ្រាន់តែមើលសัตว์មើលស្អីមើលស្អីហ្នឹងឥឡូវអាសัตว์ហ្នឹងវាមិនបានខ្មែរស៊ីទៅទៀតបានទៅអាយុននោះហើយវាស៊ីស៊ីបំផ្លាញដាក់សត្វតែឆ្នាំ7ស៊ីអាស៊ីអក្រក់មិនមែនដីវានោះជាអត់ស៊ីទៅអូយខ្ទេចខ្ទីអស់មិននឹងនិយាយថាម៉េចទេបងប្អូនមើលប្រជាប្រដ្ឋខ្មែរបើកលឹកណោតឡើងពេញធុងបើកលឹកណោតឡើងពេញធុងហើយនាយករដ្ឋមន្ត្រីគេថាខ្ញុំបោះគេបោះឆ្នោតឲ្យខ្ញុំគេបោះឆ្នោតឲ្យខ្ញុំដល់សួរប្រជាប្រដ្ឋថាអញមិនដែលបោះណោតអស់ណាទេគេឲ្យស្រងអញចេះបោះទៅមិនដឹងបោះអស់ណាគាត់មិនដែលដឹងបោះអស់ណាគាត់មិនដឹងតម្លៃសលឹកឆ្នោតនឹងមកបងប្អូនយីមកដល់សតវត្សទីប្រមាណហើយនេះមកដល់សម័យអីហើយនេះ2018ហើយរស់នៅដូចនៅក្នុងព្រៃយងបងប្អូនវេទនាមែនតើនិយាយស្ដាប់គ្នាមិនប្រជាប្រដ្ឋខ្មែរបងប្អូនបើគាត់បើកចិត្តស្ដាប់ខ្ញុំតនាល្ងងប៉ុណ្ណាក៏ដោយបងប្អូនខ្ញុំតនាបើបញ្យលឲ្យយល់តនាប៉ិនគាត់មិនស្ដាប់ហ្មងឲ្យតែឃើញឯងធ្វើនយោបាយដឹងតែពីឯងចង់បានអំណាចដូចគេដែរអូប្រឹងណាគ្មានលុយគ្មានអីចែកណោយគេផងចង់ឈ្នះឆ្នោតអូអញចង់ឈ្នះអញចង់ប្រាប់ឯងឲ្យចេះប្រមូលគ្នាយកអំណាចខ្លួនឯងតាមិនក៏ល្ងងឲ្យល្ងងយ៉ាងនោះ
ដល់ពេលចឹងអាអ្នកយល់វាឈឺចិត្តឆ្អិតទ្រូងអាអ្នកយល់ដែរវាក្តៅក្រហាយនឹងប្រជាពលរដ្ឋខ្លួនឯងក្តៅក្រហាយសំងាយចិត្តងាប់ចិត្តនោះអ្នកយល់នៅក្នុងភូមិក្នុងស្រុកដើរទៅគេស្ដោះទៅមាត់ដាក់អើយបងប្អូនហើយបងប្អូននិយាយខ្មែរដូចគ្នាសោះស្ដាប់គ្នាមិនបានសរុបមកវិញអ្វីខ្ញុំចង់និយាយបងប្អូនខ្ញុំចង់ឲ្យបងប្អូនមើលឃើញអំពីចលនារបស់ខ្លួនណាធំជាងគេតែខុសគេណាគឺមើលឃើញថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាបណ្ដុំនៃជនរងគ្រោះមិនមានអ្នកធំឯណាបង្កើតចង់បានអំណាចទេមែនទេគឺបណ្ដុំនៃជនរងគ្រោះដែលវាបាត់បង់អំណាចបងប្អូនរួចហើយវាប្រមូលគ្នាចូលលុយគ្នាបង្កើតគណៈបកធ្វើគោលនយោបាយដាក់យន្តការ8ចំណុចដើម្បីឲ្យពួកយើងបានអំណាចបងប្អូនខ្ញុំដឹងនិយាយថាម៉េចណោះបងប្អូនរៀនចិត្តសាស្ត្របន្តិចមនុស្សហ្នឹងបងប្អូនហេតុអីបានគេខ្លាំងបងប្អូនគេចិត្តគេខ្លាំងមកពីចិត្តរបស់គេលូកទៅបានលូកហ៎លូកបងប្អូនស្គាល់ពាក្យលូកចិត្តទេលូកចិត្តឧបមាថាយើងគូកជាដីជាមួយគ្នាចឹងគូកជាដីហ៎ហើយយើងចេញដើមខ្លះចេញដើមហ្នឹងដោយថាធ្វើការ2នាក់គូកជាដីហ្នឹងឧបមាថាចំណេញបាន $100,000ហើយយើងវាចេញដើមជីម៉ូតូចាក់សាំងចាក់អីតែយើងអាមួយទៀតអត់ជួយទេប៉ិនវាដឹងថាយើងនឹងចិត្តតលាយវាដឹងណាវាដឹងថាយើងចិត្តតលាយបើចែកក្នុងភាពត្រឹមត្រូវ100,000យើងយកយ៉ាងតិច60ទៅ 70% យើងត្រូវបាន6 70,000វាអត់សូវចេញលុយទេណាដូច្នេះវាបានតែ30,000ទេប៉ុន្តែដោយសារវាដឹងថាយើងមនុស្សចិត្តតលាយពីចិត្តតលាយណាដល់ពេលចឹងវាថាអានេះចិត្តតលាយហាវាលូកចិត្តមកមុនណាឃើញវាលូកហ៎វាលូកចិត្តមកមុនណាអានេះចិត្តតលាយហាយ៉ាងតិចណាក៏ឲ្យអញ 50% ដែរវាមិនឲ្យអញតិចទេ 50% យ៉ាងតិចវាសង្ឃឹមណាវាសង្ឃឹមវាលូកចិត្តមកមុនហីមិនស្រួលមិនហាទៀតអានេះមើលទៅឃើញអញកូនច្រើនកូនអីមិនស្រួលឲ្យអញ60ទៀតហ្នឹងវាចិត្តវាល្អចឹងហើយតើវាលូកមកហើយតើលូកចិត្តមកហើយដល់ពេលវាត្រូវបានតែ 30% ឯងដល់ពេលបងប្អូនឲ្យវា 40% លើអ្វីដែលវាត្រូវបានហើយវាមានអារម្មណ៍អន់ចិត្តមកពីព្រោះវាសង្ឃឹមលើហើយតើវាលោកចិត្តមកគឺអញ្ចឹងសពថ្ងៃស្រុកខ្មែរគឺអញ្ចឹងបងប្អូនប្រព័ន្ធដែលប្រមូលផ្ដុំអំណាចអ្នកធំវាលោកចិត្តមកមុនណាចង្វាយខេតចង្វាយអីវាលោកចិត្តតែវាដើរមកបើដឹងពួកអត់នឹងត្រូវតែគ្រប់អញវាលោកចិត្តមកថាអញ្ចឹងវាសង្ឃឹមថាអញ្ចឹងអីអាពួកហ្នឹងមិនក៏មិនហ៊ានមើលមុខអញទេវាមិនហ៊ានទៅមុខអញទេវាមិនហ៊ានជីឡានកាត់អញទេពីព្រោះអំណាចក៏ប្រមូលផ្ដុំតែពេលអញ្ចឹងវាគិតអញ្ចឹងវាលោកទៅអញ្ចឹងចិត្តសាស្ត្របងប្អូនវាលុកទៅចឹងដល់ពេលដែរវាឃើញបងប្អូនជីកកាត់មុខវាធ្វើមុខដាក់វាឬក៏ដើរកាត់មុខវាក្តៅព្រាមហ្មងពីព្រោះអំណាចវាប្រមូលផ្ដុំច្បាប់វាចងអត់ជាប់ដល់ពេលចឹងវាលុកចិត្តទៅមុនអញ្ចឹងហើយបានយើងចេះតែមានរឿងកុំល្ងងពេកដល់នៅស្រុកគេវាកាត់បន្ថយអំណាចទាំងអស់ហ្មងដូចជាវាយខាត់សៀមរាបចឹងយើងបោះឆ្នោតរួចហើយអង្គរៈអង្គឯងគ្មានទេគាត់គឺជាតំណាងឲ្យយើងតើធ្វើមិនស្រួលយើងបដកម្មហ៎គាត់ដឹងច្បាស់ក្នុងចិត្តរបស់គាត់ដល់ពេលអញ្ចឹងអត់លូកចិត្តមកទេអត់មានដើរទៅសុកស្រីអានេះមិនមើលមុខអញឯងគាត់អត់មានចិត្តទៅមុនហ្មងកូនខ្លួនឯងខុសកូនខ្លួនឯងជក់គ្រឿងញៀនកូនខ្លួនឯងបុកគេគាត់គិតក្នុងចិត្តហ្មងហ៎អូអញទៅការពារកូនអញក៏មិនបានដែរនេះទៅការពារមិនបានទេពីព្រោះអញគ្មានអំណាចអីផងដល់ពេលចិត្តវានៅខាំងទៅហ្នឹងវាអត់លូកទៅដល់អត់លូកទៅដល់ពេលកូនគេបុកប៉ាំងអូកូនឯងបុកគេប៉ាំងគេចាប់ដាក់គុកក៏អត់ហ៊ានទៅដែរពីព្រោះស្ទងទៅដឹងប៉ិនសពថ្ងៃលូកចិត្តទៅមុនណាលូកក៏សង្ឃឹមហ្នឹងអុយអានេះហ៊ានចាប់កូនអញវិញបើអញទៅបាននេះអាលូកចិត្តទៅមុនហ្នឹងហេតុអីបានលូកថាច្បាប់ច្បាប់វ
វាអត់កាត់បន្ថយអំណាចពីព្រោះច្បាយខានមិនបោះរដ្ឋឆ្នោតដល់បងប្អូនណានោះយុរដ្ឋមន្ត្រីចាត់តាំងឲ្យយល់កន្លែងហ្នឹងហើយខ្ញុំបថុយនិយាយកន្លែងហ្នឹងគ្រូថ្នាក់ដល់ខ្លួនណាឲ្យយល់បងប្អូនប្រមូលគ្នាធ្វើច្បាប់ធ្វើច្បាប់កាត់បន្ថយអំណាចរបស់ច្បាយខានរបស់ច្បាយស្រុករបស់មេឃុំឲ្យយើងបោះឆ្នោតហ្នឹងទៅឲ្យធ្វើច្បាប់ធ្វើច្បាប់កុំឲ្យមានអង្គរៈកុំឲ្យមានអីកាត់ដៃកុំឲ្យនាយករដ្ឋមន្ត្រីចាត់តាំងច្បាយខានបានយើងអ្នកធ្វើច្បាប់យើងម្ចាស់ប្រទេសណាប្រជាធិបតេយ្យសិទ្ធិនិងអំណាចនៅក្នុងដៃប្រជាប្រដ្ឋណាយើងម្ចាស់ប្រទេសណាមិនគាត់ចង់វិនិយោគទុនឲ្យចិនឲ្យអាណាក៏បានសាច់តែចិត្តដូចសំងៃទេមិនបានទេយើងជាម្ចាស់ប្រទេសឥឡូវវាបាត់បង់អំណាចយើងប្រមូលគ្នាធ្វើប្រព័ន្ធដល់ពេលធ្វើប្រព័ន្ធរួចហើយបងប្អូនច្បាយខែតអត់លោកចិត្តមកហ្មងដោយប្រធាននាយកប្រដ័យសហរដ្ឋអាមេរិកលោកចចប៊ូសចុច W boost កូនគាត់ណាប្រើកាតអ្នកដតីទៅទិញស្រាផឹកហើយគាត់ក្មេងនឹងវាអត់ទាន់គ្រប់អាយុប្លេសចាប់ធំនិយាយពីគាត់មួម៉ៅគាត់ក្តៅក្រហាយមួម៉ៅអាកូននឹងវាបំបាក់មុខគាត់ក្តៅក្រហាយមួម៉ៅប៉ុន្តែគាត់អត់ហ៊ានលុបប្រធាននាយកប្រដ័យប្រទេសមហាអំណាចទាំងមូលអត់ហ៊ានគាត់អត់ហ៊ានទៅតេទៅប៉លីសឲ្យជួយកូនគាត់ហ៊ានម៉េចបងប្អូនបើប៉ូលីសមិននៅក្រុមអំណាចរបស់គាត់ប៉ុណ្ណឹងតេឡហ្វូនទៅលោកតាគេចាត់សលេងបានណាអាប៉ូលីសនឹងក៏វាមិនធ្វើតាមទៅទៀតគាត់ងួមម៉ៅនៅក្នុងបន្ទប់នោះដើរទៅដើរមកអត់ហ៊ានទេហើយបើយើងវិញមើលមិនតេរើងទៅហ្មងហើយដល់ពេលពួកគណៈបកប្រឆាំងគេនិយាយថាម៉េចទេឃើញនៅស្រុកគេប្រធាននាយកធិបតីគេមិនដាច់ជួយកូនគេទេគេគោរពច្បាប់ណានៅស្រុកខ្មែរមិនគោរពច្បាប់ថាអាចហើយជានាំប្រជាប្រដ្ឋខ្មែរវិញអញ្ចឹងមកពីប្រព័ន្ធហើយយល់អត់គាត់ដើរទៅក្នុងបន្ទប់មួម៉ៅណាបើប្រព័ន្ធប្រមើផ្ដុំអំណាចដោយស្រុកខ្មែរតែរើងឥឡូវហ្នឹងឲ្យយល់ត្រូវបងប្អូនណាប្រពុតលោកប្រាប់ថាធ្វើអីឲ្យមានសមាធិធិខាងដើមបងប្អូនស្រុកខ្មែរដាក់តែប្រព័ន្ធណាកាត់បន្ថយអំណាចហ្នឹងបងប្អូនណាស្វាងអ្នកធ្វើនយោបាយរសឹងបានស្វាងពីព្រោះភាក់ខែវតិចយករួចហើយធ្វើមិនស្រួលគុកធ្វើមិនស្រួលគុកលែងមានអាណាប្រជាធិធិអ្នកនយោបាយអ្នកនយោបាយស្រុកខ្មែរអមតាសំងាយមាន10000ដល់ពេលធ្វើប្រព័ន្ធហើយសល់បាន200ហ្នឹងសល់បាន50ផងប្រាក់ខែតិចធ្វើមិនស្រួលគុកធ្វើមិនស្រួលគុកគ្មានទេនៅស្រុកគេពិបាករកអ្នកនយោបាយហ្នឹងបងប្អូនព្រោះអីថាចូលទៅនឹងជាអំរេចជាការទទួលខុសត្រូវសុខស៊ីលុយមិនបានទេបងប្អូនមិនមែនពួកវាមិនចង់ស៊ីទេស៊ីមិនបានវាធ្វើប្រព័ន្ធហើយរឿងហ្នឹងណាអត់មានពីណាជួយយើងបានក្រៅអំពីខ្លួនយើងទេបងប្អូនតែថាហេសហគមន៍អន្តរជាតិគេមកធ្វើឲ្យណាអូអត់ទេគឺយើងនឹងមកយល់ឲ្យត្រូវកន្លែងហ្នឹងមិនមែនពួកនឹងគ្មានឆន្ទៈទេគឺដោយសារប្រព័ន្ធច្បាប់របស់យើងវាអត់ខាំងឆន្ទៈពួកនឹងមិនឲ្យលុកណាអូសប្ងាយគេសប្បាយណាបងប្អូនសប្បាយណាស់សប្បាយណាស់បងប្អូនយើងមើលតែមុខគេមើលមិនបានគំថាមើលមុខគេមើលតែមុខកូនគេមើលមិនបានផងហើយគេជិះឡានមកតាមផ្លូវគេមើលហ្មងដីកន្លែងនេះកាច់ជ្រុងហ្នឹងបានចង់បានកូនប៉ាប៉ាខ្ញុំចង់បានកន្លែងនេះអើចាំអញយកឲ្យកន្លែងនោះអើចាំយកឲ្យចឹងហេតុអីថាមកយកបានមែនហ្នឹងហើយអាគណៈបពប្រឆាំងវាល្ងងនៅស្រុកគេគេបណ្ដាយកដីរះចឹងទេវាភ្លើចឹងថាមកពីប្រព័ន្ធច្បាប់បងប្អូនប្រព័ន្ធច្បាប់ហើយប្រព័ន្ធច្បាប់អាណាធើវាធើយល់កន្លែងនឹងអត់53អើយតិចទៀតងាប់អើយអត់មានណា
ពយល់ទៀតទេណាអត់ទេហើយបើស្ដាប់គ្នាមិនទាន់ថាខ្ញុំចង់បានអំណាចដែរអានឹងចប់ហើយអេវ៉ាំងអាមកភ័ន្តេហ្នឹងណាទៅដូចខ្លាញ់ដាច់ខ្សែទៅអាណាទៅណាទៅអាណាទៅណាទៅទៅអាណាមានលុយល្មមអានឹងឡានសកសកានេះទៅអាណាល្មមទៀតអាមឈូកទៅអាណាគ្មានទេអាកទេទៅអញ្ចឹងចែកគ្នាងាប់ទៅដឹងធ្វើម៉េចបើប្រមូលនិយាយស្ដាប់គ្នាមិនបានណាបងប្អូនហត់ហួសហេតុងាកមកខ្លួនឯងប្រពន្ធក៏គ្មានកូនក៏គ្មានហើយលុយល្មមមករស់ស្រួលអត់មានអីមកត្រូវពាក់ព័ន្ធជាមួយបងប្អូនទេនេះគ្មានអីមកត្រូវពាក់ព័ន្ធគ្នាទេនេះខ្ញុំគ្មានប្របាក់អីជាមួយបងប្អូនទេនេះហើយគ្មានសាច់ញាតិបងប្អូនអីជាមួយគ្នាទេយើងហ៎អ្នកភ័យវែងថាអត់មានចាពាក់អីគ្នាទេមានអីបងប្អូនជាមួយគ្នាទេយើងហ៎អញ្ចឹងតែនេះវាក្តៅកាហាយមើលទៅវាអត់មានអាណាប្រាប់សមល្ងងនៅវាមិនកើតមនសិការជាមនុស្សហ៎បើគិតពីរឿងបងប្អូនអត់មានចាពាក់អីគ្នាទេពួកយើងស្គាល់គ្នាទេចាំអ្នកភ័យវែងថាមិនស្គាល់គ្នាទេយើងប៉ុន្តែឯងនេះវាមើលឃើញវាល្ងងពេកគេជន់ក្បាលរាល់ថ្ងៃនេះបងប្អូនណាវាឈឺខួរដេកវាមិនលក់បានជាមកញ៉ៃហ្នឹង12 13ឆ្នាំហើយបងប្អូនណាញ៉ៃស្ដាប់គ្នាមិនបានបើសិនណាជាញ៉ៃស្ដាប់គ្នាបានណាបងប្អូនទៅមកវឹងស្រួលហ្មងបងប្អូនខ្ញុំឲ្យបងប្អូនស្គាល់អាម៉េចហៅថាភាពជាម្ចាស់លើទឹកដីមួយដើរខែងរែងពេញប្រទេសអត់មានខ្លាចអាណាទាំងអស់ហ្នឹងបងប្អូនខ្លាចតែច្បាប់ទៅបានហើយមិនបាច់ខ្លាចមនុស្សទេទាំងអស់គ្នាអ្នកធំរត់តែគេតាមមើលជាងគេទៀតគេមិនហៅអ្នកធំផងគេហៅអ្នកទទួលការងារធំទទួលអំរែកធំពិបាករកនាយករដ្ឋមន្ត្រីពិបាករកចៅហ្វាយខែតសល់តិចហ៎ពីព្រោះអីអំរែកធំមកបងប្អូនការទទួលខុសត្រូវធំមកប្រាក់ខែតិចងាកជាប់គុកងាកជាប់គុកសប្ងាយបងប្អូនអើយអាអ្នកធំហ៎ធ្វើបាបប្រជាពលរដ្ឋហ៎អានឹងមកផ្នែកទេបងប្អូនស្រួលមើលតឡាកាមួយទៀតបងប្អូនអូចាហាវគេថាចាហាវអើយអកចាហ្មងបងប្អូនស្រាច់តែគាត់ថាហ្មងកណ្ដាស់មួយសន្លឹកហ្នឹងនិយាយពីឲ្យអាណាជាប់គុកជាប់ច្បាប់អង្គថាតែចិត្តហើយតូចស៊ីតាមតូចធំស៊ីតាមធំអាតឡាកាណារឿងធំហ្នឹងស៊ីលៀនលៀនទៅអាអ្នកនៅសុកសែនហ្នឹងខុសគ្នាអីបន្តិចបន្តួចហ្នឹងអូបងប្អូនឯងមានតាំងពី500 600 700និយាយពីស៊ីគ្រប់កន្លែងទាំងអស់ហើយរស់កើតទេបងប្អូនចាតរស់ហ្មងខ្លាចតងប់ចង់ខ້ອຍគុំតងប់ទេបងប្អូនងើបម្ដងឲ្យវាជ្រះស្លាស់ទៅបើមិនគិតដល់ខ្លួនឯងក៏វាជាការទទួលខុសត្រូវរបស់បងប្អូនចំពោះកូនចៅរបស់បងប្អូនណាខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំប៉ុណ្ណេះសូមអរគុណ